បាទគោរពជំរាបសួរពុកម៉ែបងប្អូនជាទីគោរពបាទចាស់តែឆ្នាំនេះពុកម៉ែបងប្អូនណាបាទតែបើហ៊ានដេញចង់ដេញដេញបានពុកម៉ែបងប្អូនណាបាទគឺជាប្រភេទ Yamaha R1 ឆ្នាំ09ជាប្រភេទម៉ូតូឃ្លាំងក្រដាស់ពុនទើបតែមកដល់បាទចាស់តែឆ្នាំទេបាទតែបើលេងលបឿនវិញខ្លាំងណាស់ពុកម៉ែបងប្អូនហើយនៅតែ control តែនៅតែ control ខ្លាំងតែម្ដងពុកម៉ែបងប្អូនណាបាទអញ្ចឹងមកគ្រឿងគឺស្អាតតែម្ដងបាទពណ៌លឿងបាទគឺជាពណ៌ស្រីសួស្តីទេពុកម៉ែបងប្អូនណាបាទពណ៌ហុង បងប្អូនស្លាញ់ពេញចិត្តមកគ្រឿងនេះអាចឡើងមើលបានបាទតែក្នុងខ្ញុំស៊ីនតែម្ដងបាទអញ្ចឹងបើមកបាទខ្វះខាងឡៃណាយើងរៀបចំបន្ថែមទៀតបានពុកម៉ែបងប្អូនណាបាទនៅក្នុងស្តុកយើងមាន2គ្រឿងពុកម៉ែបងប្អូនណាបាទ011មួយគ្រឿងនិង09នេះមួយគ្រឿងបាទអញ្ចឹងចង់បានមួយណាអាចប្រមើលពុកម៉ែបងប្អូនបាទមានខ្មៅមានលឿងណាបាទជាងអាចរើសបានពុកម៉ែបងប្អូនបាទតម្លៃមានចាប់ពី5000ជាង6000ជាងណាបាទតម្លៃទុនទុនទេពុកម៉ែបងប្អូនបាទចង់បងប្អូនស្រឡាញ់ចិត្តអាចឡើងមើលដល់ហាងផ្ទាល់បានពុកម៉ែបងប្អូនណាបាទចង់វាយដូរឬក៏ច្បាច់តិចតួចជាមួយហាងក៏បានដែរពុកម៉ែបងប្អូនបាទធានាឲ្យតែដល់តែតនឹងប្រព័ន្ធភ្លើងម៉ាស៊ីនគឺសំណុំសៀនជូនពុកម៉ែបងប្អូនណាបាទអត់ទុកចិត្តកន្លែងណាយើងធានាឲ្យកន្លែងហ្នឹងបាទចុះ